ជាបន្តនេះគឺជាសេចក្តីរាយការណ៍មួយដែលក្នុងឃើញថាកម្លាំងនគរបាលមកពី3នាយកដ្ឋានបានសាកល្បងក្នុងការហាត់សមយុទ្ធម្ដងទៀតនាព្រឹកថ្ងៃទី3ខែកញ្ញានេះនៅឯនាយកដ្ឋានកណ្ដាលព្រំដែនដើម្បីបង្កើនភាពការពង្រឹងនៅសន្តិសុខបាទសូមអញ្ជើញទស្សនានៅសេចក្តីរាយការណ៍របស់លោកស្រីណារ៉ាកម្លាំងសមត្ថកិច្ចរបស់អគ្គស្នងការដ្ឋាននគរបាលជាតិប្រមាណជា500នាក់នៅព្រឹកថ្ងៃទី3កញ្ញា2013បានធ្វើការហាត់សមកម្លាំងដើម្បីរសារសន្តិភាពសន្តិសុខនៅក្នុងក្រុងភ្នំពេញការដែលហាត់សមបែបនេះគឺដើម្បីត្រៀមបង្ការទប់ស្កាត់នៅបទល្មើសនានាដែលកើតឡើងឬក៏ភាពចលាចលដែលកើតឡើងនៅក្នុងរាជធានីភ្នំពេញក្រោយពីក្រុមគណៈបកប្រឆាំងមួយចំនួនបានប្រកាសថាខ្លួននឹងធ្វើមហាបាតកម្មនៅថ្ងៃ7កញ្ញា2013ខាងមុខនេះគឺជាកម្លាំងរបស់សមត្ថកិច្ចនគរបាលអគ្គស្នងការដ្ឋាននគរបាលជាតិប្រមាណជា500នាក់មកពី3ស្ថាប័ននៅក្នុងនោះមានមកពីខាងនាយកដ្ឋានអន្តរាគមន៍នាយកដ្ឋានការពារហើយនិងនាយកដ្ឋានតម្រួតបទបញ្ជាបើតាមការបញ្ជាក់ពីប្រធាននាយកដ្ឋានអន្តរាគមន៍ឯកឧត្តមសេនឯកមួនសេរ៉ុនបានបញ្ជាក់ឲ្យដឹងថាជាធម្មតាគឺអង្គភាពនេះគឺបានវឹកហាត់ជាប្រចាំតាមនយោបាយកឋានដោយឡែកផ្សេងគ្នាតាមកម្មវិធីរបស់នយោបាយកឋានតែមួយនឹងតាមអត្តជារបស់ក្នុងការគោបាជាតិតែថ្ងៃនេះគឺអគ្គស្នងការគោបាជាតិបានចេញបទបញ្ជាឲ្យកម្លាំងទាំង3អង្គភាពនេះគឺបូកផ្សំគ្នាកម្លាំងគឺរួមមានកម្លាំងទាំងអស់គឺ500នាក់ហើយកម្លាំងនេះគឺតាមការពិតយើងបែងចែកជា3ផែនក្នុងមួយគឺផែនប្រើប្រាស់ខែលអាកិសនីហើយមួយផែនទៀតគឺផែនគឺអាវុធប្រភេទអ៊ូស្ម៉ានហើយមួយផែនទៀតគឺជាអាវុធហៅថាប្រតិបត្តិការពិសេសគឺអាវុធគឺជាប្រើអាវុធចុងក្រោយនៅក្នុងដំណាក់កាលទី3ដែលយើងរងចាំនៅបទបញ្ជារបស់អគ្គស្នងការគបាជាតិក្រោយពីសកម្មភាពរបស់យើងមានបំរែបំរួលនៅសភាពការហើយដូច្នេះយើងគិតឃើញថាមិនមែនថាការរៀបចំនេះដើម្បីសម្ដែងសាច់ដុំឬក៏អីទេតាមការពិតគឺការវឹកវើនរបស់យើងគឺបានការវឹកវើនគឺជារៀងរហូតបាទតែបានដល់ឡែកទៅតាមអង្គភាពនីមួយៗថ្ងៃនេះគឺយើងផ្គុំយើងសំផ្គុំគ្នាដើម្បីឲ្យឃើញថាពេលដែលយើងចេញប្រកាសការទៅហេតុនេះគឺកម្លាំងរបស់យើងគឺថាផ្សីគ្នាឯកភាពគ្នាហើយវាបានរៀងសម្រេចនៅភារកិច្ចដែលហៅថាកិច្ចការដែលថ្នាក់លើបកគោលរបស់យើងអាយផនណោបណោអាយផនណោឡាផនណោបណ្ណាបណ្ណាកម្លាំងសមត្ថកិច្ចប្រមាណជា500នាក់បានត្រៀមលក្ខណៈរួចជាស្រេចនៅក្នុងការរសារសន្តិភាពសន្តិសុខជូនប្រជាពលរដ្ឋហើយនេះមិនមែនជាលើកទី1ទេដែលកម្លាំងសមត្ថកិច្ចបានបង្ហាញនៅកម្លាំងក៏ដូចជាបង្ហាញនៅសាច់ដុំរបស់ខ្លួននោះអញផនណោបណ្ណោអញផនណោឡាផនណោពីខ្ញុំបាទស្រេងតារាធ្វើសក្តីរាយការណ៍ពីនាយកដ្ឋានព្រំដែនសង្កាត់ព្រែកឯងខណ្ឌមានជ័យរាជធានីភ្នំពេញ